សួស្តីអ្នកគ្នាមកវិញទៅលើមេរៀនទី5នៃរបៀបប្រើប្រាស់ទៅលើ crop frame eyedropper tool របស់កម្មវិធីកាត់តវីដេអូ Adobe Photoshop 2019បាទឥឡូវយើងកុំឲ្យកាត់ពេលយើងចូលទៅកាន់កម្មវិធីនឹងស្រាប់ហើយដូចយើងអបរៀនពីមុនមកអញ្ចឹងយើងចូលកាន់ new មកហើយយើងទៅរើស template ណាមួយឥឡូវខ្ញុំ template ទៅលើ template នេះសិនបាទហើយឥឡូវយើងធ្វើខ្លួនឯងជាមួយហើយវារៀនមុនយើងធ្លាប់មានហើយឥឡូវនៅពេលដែលយើងបានបើកវាយើងមកចូលសិក្សាអំពីទី1ខ្ញុំនិយាយពី crop tool ទី2យើងនិយាយពី frame tool ទី3យើងនិយាយពី eyedropper tool អញ្ចឹងនៅខាងមើលទៅគាត់ដាក់ទៅលើវាទៅគឺវានឹងចេញsorry គឺនឹងចេញឲ្យស្រាប់ទៅលើ crop tool អញ្ចឹងនៅក្នុង crop tool នេះគឺវាអត់ពិបាកក្នុងការធ្វើទេឥឡូវឧទាហរណ៍ថាខ្ញុំនឹងទៅទាញរូបភាពណាមួយដើម្បីយកមកដាក់អញ្ចឹងខ្ញុំទាញរូបភាពនេះមួយហើយខ្ញុំយកវាមកដាក់នៅលើกระดาษផងយើងបាទលើกระดาษផងយើងមកវានឹងចេញឲ្យអញ្ចឹងដោយសារតែกระดาษផងយើងនេះវាមានទំហំតូចនៅពេលយើងទាញហើយខ្ញុំចង់ក្របវាទៅតាមកន្លែងដែលខ្ញុំចង់បានណាអញ្ចឹងយើងគ្រាន់តែ select លើវាមកវានឹងចេញសញ្ញានេះបាទវាចេញសញ្ញាមកអញ្ចឹងយើងក្របវារបៀបអញ្ចឹងហ្នឹងហើយគេហៅថាជា crop tool ដើម្បីឲ្យយើងធ្វើឲ្យក្របតាមកន្លែងណាមួយដែលយើងចង់បានវាចឹងមកអាហ្នឹងហើយយើងឲ្យ enter ចូលមកអាហ្នឹងហើយគឺជាប្រភេទគេហៅថាជា crop tool របស់យើងបាទហ្នឹងហើយគឺជាប្រភេទ crop tool ហ្នឹងហើយគឺវាលឿនប៉ុណ្ណឹងដែលយើងទៅធ្វើហើយយើងអាចទាញអីប្រភេទផ្សេងៗដែលយើងមិនចង់ដាក់กระดาษអីមកយើងទៅទាញវាថាថ្មីឧទាហរណ៍ឥឡូវខ្ញុំទៅយករូបភាពណាមួយដើម្បីទាញវាឥឡូវខ្ញុំយករូបភាពនេះខ្ញុំយកទៅទាញមកដាក់ធម្មតាហើយបន្ទាប់មកយើងក្របវាធម្មតាចឹងមកនេះយើងក្របវាចឹងមកវាអត់អីប្រវត្តិនឹងការប្រើទេអាហ្នឹងនៅពេលយើងធ្វើដើម្បីក្របនៅពេលកម្មវិធីណាមួយដែលយើងធ្វើនៅក្នុងកម្មវិធីផ្សេងយើងចង់ក្របវាដើម្បីឲ្យវាស្អាតហ្នឹងហើយគេហៅថាកម្មវិធីក្របបាទហើយយើងមកមើលប្រភេទមួយទៀតដែលយើងហៅថាជានេះខ្ញុំចូល new ដដែលយើងមកមើលនេះគេហៅថា frame tool នេះវាក៏មិនខុសគ្នាប៉ុន្មានដែរយើងគ្រាន់តែ select វាជាងមកហើយយើងទៅទាញរូបភាពមួយយកមកដាក់នៅក្នុងហ្នឹងបាទយកដាក់ក្នុងហ្នឹងមកដើម្បីទាញវាឲ្យស្មើយើង control T បាទយើងទាញវាស្មើនៅក្នុងហ្នឹងមកបាទហើយ enter មកគឺវាចូលនៅក្នុងប្រអប់ហ្នឹងស្រាប់អ្នកឃើញគឺវាចូលនៅក្នុងប្រអប់ហ្នឹងស្រាប់ដែលយើងចង់ទាញអីបាត់អីគឺនៅក្នុងប្រអប់ហ្នឹងហើយអាហ្នឹងគេហៅថាជា crop tool បាទ crop tool យើងសុំលុបពីមួយបាទទៅវា tool មួយចំនួនខ្លះវាអត់ត្រូវការទាមទារអីប្រើអីច្រើនទេបាទមួយទៀតយើងនឹងនិយាយអំពីគេហៅថាជា eyedropper eyedropper នេះនៅក្នុងនេះវាមានច្រើនប្រភេទដែលយើងអាចមើលសិក្សាខ្លួនឯងបន្ថែមខ្ញុំគ្រាន់តែលម្អិតខ្លះដើម្បីឲ្យស្គាល់ថារឿង tool នោះវាមានន័យថាម៉េចបាទហើយខ្ញុំទៅគូមួយទៀតដើម្បីឲ្យដឹងថាហ្នឹងវា select តែពេលយើង select នេះ select ដើម្បីដូរពណ៌ដូរអីហ្នឹងគឺយើង select នេះយើងមកមើលរូបហ្នឹងយើង select នេះឃើញទេគឺចេញពណ៌វាអញ្ចឹងអាហ្នឹងហើយគេហៅ select បាទគេហៅថា eyedropper tool ហើយផ្សេងៗទៀតយើងអាចមើលនៅពេលដែលយើងត្រូវការពណ៌អីផ្សេងៗដើម្បីទាញវាយកមកចាក់ទៅលើពណ៌ផងយើងពណ៌ផងយើងដែលយើងត្រូវចង់បានអញ្ចឹងមកគឺយើងចង់បានបាទវាខ្លះយើងអាចចូលនៅក្នុងកន្លែងនេះបើវាមិនអោយក៏វាដែរនេះបាទឃើញគឺវាអោយប៉ុន្តែយើងចូលកន្លែងនេះដើម្បី select នេះ select ពណ៌អីចឹងមកអាហ្នឹងហើយគេហៅថាជា eyedropper tool អញ្ចឹងវាមានតែប៉ុណ្្នឹងវាអីត្រូវនេះទេអ្នកអាចមើលតាមហ្នឹងទៅដោយសារវាមានជំរឿននៅក្នុងហ្នឹងនៅពេលនិយាយ Photoshop 2019នៅពេលដែលយើងបានដាក់ទៅនោះគឺវាឲ្យគំរូស្រាប់បាទហើយទីយើងនឹងសិក្សាអំពីក្រោមទៀតដើម្បីឲ្យដឹងបាទអញ្ចឹងយើងជួបគ្នាសម្រាប់វីដេអូក៏ទៀតបាទអរគុណសម្រាប់អ្នកនរគ្នា